ប្រទេសកសិកម្មមួយនៅឯអាមេរិកខាងត្បូងហើយដែលប្រទេសនេះបានប្រើឱសថពីសត្វឃ្មុំហើយការចិញ្ចឹមឃ្មុំនៅប្រទេសនេះក៏មានប្រជាប្រិយភាពផងដែរប្រូប៉ូលីសហើយនិងផលិតផលផ្សេងៗទៀតត្រូវបានគេផលិតនៅទីនេះនេះគឺជាអ្វីដែលវិនខឺហ្វិនណាន់ដូប្រើដើម្បីរក្សាស្បែករបស់គាត់ដោយគាត់បិទរុំបងដែលមានសារធាតុផ្សំពីប្រូប៉ូលីសហើយវាត្រូវគេលក់នៅឯឱសថស្ថានខ្ញុំប្រើវាតាំងពីនៅក្មេង នៅពេលដែលអ្នកទៅដល់មន្ទីរពេទ្យអ្នកប្រហែលជាមិនបានចាប់អារម្មណ៍ទេពេលណាដែលគ្រូពេទ្យហុចវាឲ្យអ្នកប្រើនៅប្រទេសអូរ៉ាហ្គាយការព្យាបាលដោយប្រើថ្នាំដែលយកចេញពីឱសថរបស់សត្វឃ្មុំនោះគឺមានការពេញនិយមខ្លាំងឡើងខ្លាំងឡើងហើយផលិតផលដូចជាប្រូប៉ាឌុសហើយនិងពឺឃ្មុំគឺជាវត្ថុធាតុដើមសម្រាប់ប្រើជាថ្នាំនិងប្រើដើម្បីរក្សាសុខភាព លោកនេះយើងនឹងណែនាំអ្នកអំពីឱសថបុរាណមួយប្រភេទក្នុងចំណោមឱសថបុរាណដទៃទៀតដែលមានប្រជាប្រិយភាពខ្លាំងដែលចេញអំពីឱសថពីសត្វឃ្មុំមានគ្លីនិកតូចមួយនៅឯរដ្ឋម៉ុងតេវីអូលោកខេបឌីវីឡាជាម្ចាស់បណ្ឌិតនិងជាអ្នកចិញ្ចឹមឃ្មុំផងពឺរបស់សត្វឃ្មុំដែលគាត់បានប្រមូលពីកសិដ្ឋានរបស់គាត់គាត់បានយកពីបន្ទះកញ្ចក់ហើយគាត់ប្រមូលវាទុក ពឺរបស់សត្វឃ្មុំគឺដើមឡើយវាមានលក្ខណៈរាវទេក៏ប៉ុន្តែវាត្រូវបានគេធ្វើឲ្យវាស្ងួតអ្នកជំងឺម្នាក់នេះគឺមានការឈឺចាប់រ៉ាំរ៉ៃពីស្មាទៅខ្នងជំងឺនេះបានធ្វើឲ្យខ្ញុំឈឺចាប់យ៉ាងខ្លាំងរហូតដល់ខ្ញុំសម្រេចចិត្តមកទីនេះការកំណត់នៃកំហាប់គ្រឿងផ្សំគឺទៅតាមរោគសញ្ញានិងការអនុវត្តវិធីព្យាបាល វានៅតែមានការញញឹតញញឹមពីមនុស្សទូទៅពីព្រោះថាវាជាពឹសអ្វីបន្តែវាពូកែក៏ពិតមែនប៉ុន្តែវាមិនសូវជាមានការទុកចិត្តច្រើនទេទោះបីជាមានការព្យាបាលមិនគិតថ្លៃពីអ្នកជំងឺគ្មានប្រាក់បង់ក៏ដោយពីព្រោះថាវាជាថ្នាំថ្លៃតែការព្យាបាលដោយប្រើឱសថពីឃ្មុំនេះគឺមានលក្ខណៈមិនជាទូទៅទេប៉ុន្តែយើងរំពឹងទុកថាវានៅមានការផ្សព្វផ្សាយឲ្យបានទូលំទូលាយឡើងហើយក៏សង្ឃឹមថានៅមានការសិក្សាស្រាវជ្រាវបន្ថែមទៀត